ចេតនាទិយមពាថាវិន័យកាយវាចាយោវិនេតេងតេមេតៃតេងវិនេយោសัพភវោសัพភវៈឯណតុនមាននៅកាយនឹងវាចាប្រយាយវិន័យតាប់យ៉ាងសង្ខៈសទ្ធតាយ៉ាងតាមបៃសេចក្តីល្អដាសាសង្ខៈផសតាយ៉ាងតាមបៃសេចក្តីស្រដាសាដើម្បីសង្កសង្កណបកវទាំងឡាយដែលត្រូវសែបេសាលណភិខណផសវិហារយៈដើម្បីទាំងឡាយអ្នកមានសច្ចៈទីស្រឡាញ់តថាធម្មិកានអាសវៈណសង្វរយៈដើម្បីរិរិយនអាសវៈធម៌ទាំងឡាយក្នុងបច្ចុប្បន្នសម្បារយិកានងដើម្បីហាមផាត់អាសវៈធម៌ទាំងឡាយក្នុងបារឡងអបសនានំបាននានាភយោភិវេយံដើម្បីញាណជន់តែជ្រះថ្លាហើយអរិរតតែជ្រះថ្លាឡើងសត្វធម្មទេតយាដើម្បីឲ្យព្រះសត្វធម្មតាមកណ្ដមវិនិយានោគហាយံអានិសោនេត្រត្រវិន័យ5យ៉ាងអតនសីលខន្ធសកតហតិសរខេតាវិន័យខភិខងមានសីលខន្ធរបស់ខ្លួនគ្រប់គ្រាន់ល្អហើយរះតាត្រឹមត្រូវហើយបកចបកតនបដិសារណង្ហតេវិន័យធម្មិខងនឹងបានជាទីពឹងរបស់ភិក្ខុទាំងឡាយដែលមានសេចក្តីសង្ស័យវិសារតោសង្ខមិឆេវហរតេងជាអ្នកលះលាក្រមន្តជំដំសាបញ្ញត្តកេសហធម្មេនសនកហេតានិកណហតេវិន័យធម្មិខងជាអ្នកសង្កសង្កណបកទាំងឡាយដែលជាសត្រានឹងព្រះសាសនាដោយសហធម៌គឺមានប្រកបបដិបណ្ណហតេវិន័យធម្មភិក្ខុជាអ្នកប្រតិបត្តិដើម្បីឲ្យព្រះសត្វធម្មតាមកណ្ដាលវត្តអ្នកបួស6យ៉ាងអបាកៃលិកាបួសបិញ្ញត្តិនិងកាលេងអបាទុសេកាបួសត្រួតត្រួតសាសនាបួសត្រាន់តែចិញ្ចឹមនិវេនអបាចន្តការបួសសន្សន្ត្រមអបានិសរណាបួសដើម្បីរលកលន់ចិញ្ចាផមបារិផល4យ៉ាងថយបារិផមបារិផលដែលកាលួយបារិផលបារិផលបច្ចុប្បន្នជាមិនចាំងបបធម៌5យ៉ាងក៏ហានាកកហានាដែលពីអលបានាកណ្ឌិយរិយតេដែលវាចានិមិត្តកតា